បេះដូងរបស់អ្នកដឹកនាំជំរឿមហាសមុទ្រមានទំហំដ៏មហាសាលអាចផ្ទុកទឹកបានច្រើនបំផុតមិនថាជាទឹកភ្លៀងដ៏បរិសុទ្ធពីលើមេឃឬទឹកលាយឡំដ៏ស្អុយពីលូឬទោះបីជាទឹកសំណល់ពីរោងចក្រឧស្សាហកម្មក៏ដោយអ្នកដឹកនាំត្រូវបានទទួលស្គាល់ពីមនុស្សទាំងពួងហើយចាំបាច់ត្រូវមានបេះដូងដ៏ទូលាយដូចជាមហាសមុទ្រដែលអាចផ្ទុកចំណុចល្អនិងចំណុចអាក្រក់ជាច្រើនសន្ធឹកសន្ធាប់របស់អ្នកក្រៅនៅក្រោមបង្គាប់បញ្ជាបានគុណសម្បត្តិនេះស្មើនឹងវាជាសព្ទរបស់ភាសាចិនមួយថាប៉ៅរុងដែលមានន័យថាចិត្តទូលាយលាតសន្ធឹងប្រកបដោយចិត្តសប្បុរសទទួលយកអ្វីដែលអ្នកនៅក្រោមបង្គាប់បញ្ជាមានព្រមទាំងអភ័យទោសនិងផ្ដល់ឱកាសមិនខុសពីឪពុកម្ដាយដែលស្រឡាញ់កូនហើយទទួលស្គាល់កូនតាមលក្ខណៈដែលគេចេះអត់ធន់ចំពោះកំហុសឆ្គងព្រោះកូននៅក្មេងខ្ចីខ្វះបទពិសោធន៍ឬមិនចង់មិនយល់ដល់ហេតុការណ៍ដែលស្របពេលជាមួយគ្នានោះក៏ត្រូវព្យាយាមកែប្រែនិងអភិវឌ្ឍគេឲ្យអស់ពីសមត្ថភាពមិនចង់ឲ្យកូនរបស់ខ្លួនក្លាយទៅជាបុគ្គលដែលមានតម្លៃដល់សង្គមតែពុំមែនមានន័យថាអត់ទោសឲ្យរហូតដល់កូនបានចិត្តហើយបង្កសេចក្តីទុក្ខឲ្យដល់អ្នកដទៃនោះទេអ្នកដែលជាប្រធានត្រូវមានទាំងក្តីមេត្តាករុណានិងមានភាពដាច់ខាតនៅក្នុងខ្លួនហ៊ានដាស់តឿននិងដាក់ទោសកូនចៅដែលមានការប្រព្រឹត្តខុសឆ្គងមិនសមរម្យរហូតដល់អាចកើតផលប៉ះទង្គិចក្នុងផ្លូវអវិជ្ជមានដល់មិត្តរួមការងារឬក៏អង្គការរួមអ្នកដឹកនាំត្រូវមានភាពក្លាហានគ្រប់គ្រាន់ដើម្បីកាត់សេចក្តីមានរូបមហារីកចេញមុននឹងវារៀលត្បាតរហូតធ្វើឲ្យរាងកាយទន់ខ្សោយមានគ្រោះថ្នាក់ដល់អាយុជីវិតប្រធាននៃគ្រប់គ្រងកូនចៅដោយគ្មានហេតុផលកូនចៅធ្វើអ្វីខុសយ៉ាងណាក៏ព្យាយាមបិទបាំងទុកត្រូវនឹងវិជ្ជាសាស្ត្ររបស់ភាសាចិនថាប៉ៅពី